đâyយើងចាប់ដើមរៀនពី input ដែលក្នុង main input នោះនេះជា main input ដែលយើងដឹងហើយក្នុង sound system មួយដែលយើងបានសិក្សារួចមកហើយក្នុងនោះវាមាន3ដំណាក់កាលវាមាន input processing និង output នៅក្នុងនេះអ្វីដែលជាឧបករណ៍ដែលសំខាន់ជាងគេនៅក្នុងផ្នែក input នោះគឺ mixer នេះថ្ងៃនេះខ្ញុំលើកយក mixer analog មកនិយាយដែល mixer auto ក្នុង16 channel ដែលមាន model line 1604បានន័យថាលេខ16នេះគឺសំដៅទៅលើ channel មាន16 channel 04នេះគឺផ្ដោតទៅលើ bus ឬក៏ opt out មាន4សម្រាប់ចេញ monitor អញ្ចឹងទេរៀនសិក្សាពី sound វាអត់មានខុសអីទេក្រៅពីសិក្សាពីប្រេកង់កាលណាយើងយល់ពីប្រេកង់ច្បាស់លាស់ហើយយើងអាចមើលឧបករណ៍អ្វីក៏យើងយល់យើងប្រើអ្វីក៏យើងបញ្ជាអ្វីក៏ទៅលើការយល់ដឹងរបស់ប្រេកង់ដូច្នេះនៅក្នុងនេះខ្ញុំសូម review នៅក្នុងឧបករណ៍មួយនេះដែលវាចាស់ចេញនៅក្នុងនេះវាមាន main input មកផ្នែកលើមានដោយប្រើដូច XLR ឬក៏ដូចកណ្ដុងណៅខ្មែរដូចកណ្ដុងនោះវាមាន insert line ដែលសម្រាប់ប្រើជាមួយនឹងអានេះយើងអាចប្រើបានដូច2 line យើងប្រើដូចនេះក៏បាននិង line ដូច6លីក៏បាន insert យើងប្រើសម្រាប់បញ្ចូលឧបករណ៍ device ផ្សេងៗដូចជា effect reverb អីហ្នឹងដែលគេចង់បានហ្នឹងយើងបញ្ចូលទៅតាមហ្នឹងណាហើយក្នុងនេះវាមាន2 block វាមាន input និង output នៅផ្នែកខាងលើរបស់វានេះផ្នែក output នេះគឺសម្រាប់បញ្ចេញទៅ monitor ហើយរាល់ការ control របស់វាមួយវាមាន function វាដាច់ដោយឡែកដូចថា run control នេះយើងត្រូវមាន volume control នៅ master របស់វាមួយដែរសម្រាប់បញ្ចេញប៉ុន្មានអីប៉ុន្មានហ្នឹងអានេះ aux នេះគឺសម្រាប់ auxen សម្រាប់បញ្ជូនទៅ monitor អញ្ចឹងវាមាន function របស់វាទៅតាមអ្វីដែលវាបានសរសេរលើនេះទាំងអស់ sub group នេះវាមាន sub group នេះដើម្បីបញ្ជាវាដែរអញ្ចឹងឧទាហរណ៍ថាខ្ញុំប្រើ auxen ក្នុង channel មួយនេះដើម្បីបញ្ជូនទៅ monitor ខ្ញុំដោតទៅ monitor មួយចេញពីវាហ្នឹងទៅខ្ញុំមិនបាច់ប្រើអីទេតែប្រើ volume យកតែម្ដងអញ្ចឹង function វានៅលើនេះមួយដាច់ដោយឡែកគ្នាអញ្ចឹងខ្ញុំសូមលើកនិយាយពី channel មួយរៀនពី mixer យើងចេះមក channel នេះយើងដូចដឹងទាំងអស់គ្រប់ channel សម្រាប់ input ដូចយើងដឹងហើយ sound ល្អ good input good processing good output អញ្ចឹង mixer ល្អឧបករណ៍ដែល device ផ្សេងៗចូលមកស្អាតជាមួយដូចដែល clean ស្អាតហើយវាចេញទៅល្អហើយនៅក្នុងនេះ channel ទី1វាមាន gain គឺ volume control ហ្នឹងឯងសម្រាប់បើកបញ្ចេញ signal ទៅដើម្បីបញ្ចូលនៅក្នុងវាហ្នឹងវាទំហំប៉ុន្មានហើយនឹង fader ហើយនឹង master fader អាពីរនេះវាត្រូវសាក់មកមួយគ្នានៅក្នុងការប្រើប្រាស់ mixer នឹងការត្រូវនឹងបច្ចេកទេសមុននឹងយើងប្រើយើងទៅចាក់ចម្រៀងក្នុង channel ណាមួយដើម្បីគ្រប់គ្រងទីតាំង venue ដែលយើងត្រូវគ្រប់ដណ្ដប់ឲ្យភ្ញៀវស្ដាប់តែប៉ុន្មានគ្រប់ដើម្បីសម្លេងរបស់វាអញ្ចឹងយើងតេស្ត master មុនតេស្ត master ថាក្នុងកម្រិតដក10ឬដក1ដក5ឬដក0មិនបាច់ចាំតែដល់0ពេកទេថាវាចាំយើងសេរីបុកវាក្នុងពីក្រោយធ្វើអីវាសាក់មកមួយនឹង fader នេះខាងនៅខាងនេះចឹង gain នេះក៏3វាចំណុចសំខាន់របស់វាទៅប្រើ3នេះ1 2 3ដែលយើងឲ្យសាក់មកមួយគ្នាបាឡែនគ្នាយើងថាអត់ត្រូវប្រើ gain ខ្លាំងពេកវានាំឲ្យបែកសំឡេងដែរការបញ្ជូនបញ្ចេញមកវិញអញ្ចឹងក្នុង fader មួយនេះកាលណាយើងតេស្ត master ដល់ cover សម្រាប់ venue ឧទាហរណ៍តាមមួយផ្លូវនេះដាច់ចឹងក្នុងកម្រិតដកអញ្ចឹងយើង testing microphone ក្នុងកម្រិតដកតើយើងរុញ fader ប្រហែលឮគ្រប់ហើយនឹងឮ clear ហើយនឹង test ជាមួយអកដងនឹង channel ណាមួយវាឮគ្រប់ហើយនឹងដែលឮចេញមកនឹង cover ថាវាផ្លឹងកន្លែងនេះពាក្យថា mixer មួយម៉ាត់គឺយើង mix device ផ្សេង
oi balance kia root bằng chân tới processor rừng main system bằng dân đừng ní chơi cho nó trong khăn là bỏ mixer cứ chia bằng đôngในอุปกรณ์ input របស់ sound system ដែលយើងថានិយាយ input ដឹងថាស្អីគេនេះជាបណ្ដុំដែល mix មកចូលគ្នារួមនៅក្នុងdevice ផ្សេងៗមករួមបញ្ចូលគ្នាឲ្យ balance sound ដូចជា organ ដូចជា microphone ដូចជាscore microphone យើងថ្លឹងមកឈុត score នឹងហើយមកឲ្យស្មើគ្នាហើយបានយើងបញ្ជូនទៅ processor ដំណាក់កាលរបស់យើងមុននឹងយើង test sound នៅព្រោះយើង test ពី processor តែមុនហើយបានបញ្ជូនពី mixer ជាតួអង្គដែល control នៅលើឆាកដែលយើងត្រូវយល់ដឹងពីវាក្នុងការ control នេះឯងអញ្ចឹងទេនៅក្នុង channel មួយនេះមាន gain ដែលយើងបើកមកថាវាចូលប្រប៉ុណ្ណាយើង test សម្រាប់ venue ប្រប៉ុណ្ណាក្នុង master របស់យើងនឹងហើយនៅយើងមើលចង្កឹះទី2គឺ com គេប្រើដើម្បីអី com នេះវាពាក្យថា com មកពាក្យ compress បង្រួមឬក៏មិនឲ្យធំជាងអីហ្នឹងអានោះគឺប្រើលើនឹងឯងគឺតងមួយ microphone ដែលយើងថាវាយើង compress វាប្រមាណតូចធំសលេងនៅកំប៉ុងអាហ្នឹងក៏អត់គួរដែលសូវប្រើប៉ុន្មានហ្នឹងអានេះតែតងមួយ microphone score ដែរក្នុងនេះវា16 channel វាឲ្យមកប្រហែលដូច compress volume វាមានដល់16គ្រាប់អញ្ចឹងវាអាចជំនួសបានម្ដងម្កាលវាមិន perfect ដូចdigital នេះមាន compressor limiter gate អានោះវាត្រូវការប្រើ device ផ្សេងៗមកថែមជំនួយមួយទៀតនៅក្នុងនេះវាមានប៊ូតុងមួយនេះ low cut ដូចយើងបានសិក្សារួចហើយសិក្សាពីប្រេកង់ low cut វាមានពី75 Hz វាកាត់បើន័យថា low cut បានថាយើងកាត់ low ក្នុង channel មួយយើងបើយើងឧទាហរណ៍ថានិយាយរឿង microphone បើយើងចុចវាយើងកាត់ low mic ដើម្បីអីដូចខ្ញុំនិយាយចឹងសលេង vocal ដើម្បី clear បានមិនចង់ឲ្យចូល low ទេអញ្ចឹងកាលណាយើងចេះពីប្រេកង់យើងអាចអានបានយើងអាចយល់បានពី device មួយដែលត្រូវប្រើអញ្ចឹងចេះ sound គឺត្រូវចេះពីប្រេកង់យើងចេះពីប្រេកង់យើងអាន device ផ្សេងយើងយល់ទាំងអស់យើងមិនបាច់ដាក់តែសំណួរឆ្ងល់ចុះអាហ្នឹងស្អីគេគាត់ថាយើងដឹងមកអានេះដាក់ low cut បានន័យថាកាត់ low ពី75 Hz ទៅបាទអញ្ចឹងពី75ឡើងវាជាចំនួន clear ដែលសម្រាប់ vocal មកអញ្ចឹងខ្ញុំតែឲ្យមើលខ្ញុំបើក gain ដាក់ហើយនោះcheck 1 2ខ្ញុំបិទ effect ឲ្យចូលខ្ញុំតេស្តតាម mic ទៅសិន check 1 2 1អញ្ចឹងបើខ្ញុំកាត់ low វា clear ប៉ុណ្ណេះបើខ្ញុំអត់កាត់វាធូនប៉ុណ្ណេះ check 1អញ្ចឹង color ចូលវាអត់ធ្វើឲ្យ sound យើង clear បានវាអត់ឲ្យយើង clear បានអញ្ចឹងវាទាមទារកាត់ low សម្រាប់ mic ដើម្បីចង់បាន sound ព្រោះយើងកាត់ low ហើយនេះ high frequency ដែលយើងរៀនមកហើយ sound standard ចែកចេញជា3 low mid high អញ្ចឹង high range ពីប្រហែលទៅប្រហែលយើងដឹងហើយតែក្នុងនេះវាឲ្យយើងមកនេះយើងមកមើល volume នេះគឺ volume នេះគឺ volume ដែលពីវាបានកំណត់ឲ្យយើងពីដក15រហូតដល់ពី10គីឡូ 12k 1200 Hz អញ្ចឹងយើងបើយើងចង់ឲ្យវារៀងឡើងស្រួយគឺតម្លើងដូចយើងដឹងគឺ range បើវាកំណត់ក្នុងហ្នឹងណាពី10គីឡូ 1200 Hz ហ្នឹងកាលណាយើងតម្លើងដូចក្នុង graphic អញ្ចឹងណាបើយើងចង់ស្រួយយើងតម្លើងមួយមកតម្លើង dB តម្លើងចំនួន dB វាតម្លើង volume នេះឯង
check check អត់ដល់ស្រួយទេខ្ញុំតឡើងវាមកវិញយ៉ាងម៉េច check 1 ស្រួយទៅហ៎ឃើញទេ នេះគឺតឡើង volume នៅក្នុង range របស់ graphic វា flat តែបើយើងតឡើងគឺតឡើងជំនួយតឡើង dB នឹងតែម្ដងគឺតឡើងជំនួយវាឲ្យវាស្រួយយល់ទេហើយទី2នេះគឺ mid ដែល mixer ខ្លះមានតែ3ទេអានេះមាន4ក្នុងនោះវាមាន volume mid គឺតឡើងនិងបន្ថយហើយនៅក្នុងនេះមួយទៀតគឺយើងអាចសេរី range របស់ប្រេកង់ក្នុងចន្លោះពី100 Hz ទៅ8 kHz អញ្ចឹងអានេះយើងសេរី range ដោយថា mid យើងយកកន្លែងណាដែល clear យើងអាចសេរី range របស់ប្រេកង់ដែលវារត់នៅយើងឃើញថាបន្ទាត់ flat ទៅ 0 dB យើងធ្លាប់ឃើញហើយវាស្មើពី100 Hz ទៅ8000នេះអញ្ចឹងវា range វាក្នុងហ្នឹងតែយើងយកកន្លែងណាដែលធ្វើឲ្យសំឡេងយើង clear នេះយើងរាវរោប្រេកង់ដែលយើងត្រូវចង់បានសម្រាប់សំឡេងនីមួយព្រោះឲ្យមនុស្សម្នាក់សំឡេងខុសគ្នាយល់ទេអញ្ចឹងហើយបានបើសេរីត្រូវហើយបើចង់បាន mid ឲ្យឡើង clear តិចទៀតយើងតឡើង volume របស់ mid មកបាននេះហើយយើងតឡើង dB របស់ mid មកគឺមូល volume មិនមែនទៅប្រើ boost អីណាណីខ្ញុំអត់តែនិយាយចឹងទេអានេះគឺ volume បន្ថែមឬបន្ថយក្នុងហ្នឹងអញ្ចឹងកាលណាយើងច្បាស់ពីប្រេកង់ហើយយើងចង់បញ្ជារបៀបណាក៏បានដែរនេះគឺ low mid high អញ្ចឹងបើយើងយកចូល low វាសត្រូវជាមួយនឹង sound clear កងួរគឺកងួរឯងកងួរអញ្ចឹងខ្ញុំបន្ថយ low មកអត់ចង់ឲ្យសំឡេងខ្ញុំចង់ clear ទៅនេះខ្ញុំចាប់ផ្ដើមបន្ថយមក check 1 2 a clear on តែប្រេកង់យកប្រហែលនេះ clear នេះជួយដល់ប្រហែលគឺតឡើងខ្ញុំតឡើង dB របស់ beat គឺដល់ volume មួយនេះហើយអានេះជាចំណុចរងដែល range របស់ប្រេកង់របស់ beat ពី100ទៅ8 kHz អញ្ចឹងខ្ញុំរៀនវា check 1 2 1 a អញ្ចឹងសលេងខ្ញុំក៏បីទៅប្រើចំចំណុចនេះបើបូកទៅ100ជាងទេមិនអាចយកដល់នេះស្រួយពេក mid រឹងពេកអញ្ចឹងខ្ញុំយក range ក្នុងចំណុចនេះអញ្ចឹងហើយយើងត្រូវបញ្ជារោ sound កន្លែងដែលយើងចង់ប្រើបាន volume ទីមួយទៀតវាមាន1 2 3 4គឺសម្រាប់ monitor មួយនេះយើងប្រើវា1 2 3 4នេះយើងចង់បញ្ជូនទៅ monitor ទី1អូបានថាយើងដោត auxin បានន័យថាយើងសិនទៅ aux ទី1ទី2ទី3ទី4គឺបញ្ជូនផ្ញើតាម volume របស់ aux នេះឯងមួយនេះឯងអញ្ចឹងបញ្ជូន aux 1 aux 2 aux 3 aux 4បើចង់ឲ្យ motor ទី1លឺបញ្ជូនពីនេះមកខ្លាំងមកគឺប្រើ volume នេះ volume សម្រាប់តឡើងឬបន្ថយច្បាស់ហ្នឹងហើយអញ្ចឹងតង់ឲ្យ motor ទី1លឺខ្លាំងយើងតឡើងទៅ motor មកមួយវាទៅបញ្ជូនទៅ motor ទី1ដោត room ទី1នេះ auxin និង volume ដែលត្រូវបញ្ជូនមកទៅ aux នេះហើយមួយទៀតនេះគឺ effect នេះគឺយើងប្រើរើស effect មួយណាដែលយើងចង់បានតែ effect សម្រាប់ដែលយើងទៅប្រើយើងឆែកមើលតែវាមានពីលេខ1ដល់99យើងរើសមួយណាពី0ដល់9គេចង់និយាយពី delay យើងនិយាយទៅវា delay sound របស់យើងមិនហ្នឹងយើងសាកមើលពី1ដល់9 check 1នេះ98ហើយខ្ញុំសេរីមក0វិញមួយសលេងខ្ញុំនិយាយទៅអត់លះដូចមុនទេវារៀងយឺតជាងមុនដោយសារវាប្រើ delay effect ដូចបែរថា effect sound វាមានក្នុងនោះវាធ្វើឲ្យប្រតិកម្ម sound យើងពីមុនដែលយើងអត់ប្រើអីទាំងអស់វាត្រង់ទាំងអស់ចេញមកម៉ៃហ្នឹងយើងអត់មានប្រើ effect ទាំងអស់យើងបិទ check
check one វាអត់មាន effect ចូលទេ effect យើងអាចប្រកបានជាអ្វីជាច្រើនដែលចូលធ្វើឲ្យខូចសម្លេងឬបត្តកម្មសម្លេងរបស់យើងមានរលកសម្លេងដូចជា echo ដែលគេហៅជាងយើងហៅទូទៅ echo reverb delay ក៏ចាត់ជាចូល effect ទាំងអស់អញ្ចឹងយើងអាចបរួមយើងអាចយើងប្រើមួយណាដែលយើងចង់ប្រើតែច្រៀងឲ្យត្រូវល្មមសម្រាប់ខ្ញុំមិនចង់ឲ្យចូលច្រើនពេកទេព្រោះអីបើយើងស្រឡាញ់ vocal clear effect ចូលតែមួយសើមតិចបាននេះជាការប្រើប្រាស់របស់ mixer អញ្ចឹងបើខ្ញុំចង់ចូល effect ខ្ញុំភាគច្រើនខ្ញុំយក shape 1 one, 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 two, one, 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 one. យើងយករៀង frame នេះពីប្រហែលដល់ប្រហែល37ទេ37ដល់39 flat echo ដូចជា5ប្រហែល vocal 59 60អានេះយើងរើសតាមយើងរើសទៅជា effect បនយើងចង់បានណាតែយើងបញ្ជូននេះបើយើងអត់មានប្រើ function អីគាត់ថាយើងប្រើលើ up អត់បញ្ជូនទៅ monitor 1 2 3យើងយល់ហើយណាតែ effect ក៏ដំបូលលើនឹងមកបាន check 1 2 1 1 1 1 okay ធ្វើឲ្យសលេងខ្ញុំខុសត្រង់ទីដើមនេះហៅថា effect ភាសាអង់គ្លេសគឺបដកម្មឬខូចត្រង់ទីដើមឲ្យខូចបើសលេងយើងមុនអត់ចូល effect ត្រង់ 1 2 1 1 អត់មាន effect ចូលតែយើងបញ្ចូលវាcheck 1 1 1 ចឹងយើងជាងសំសើមមកប៉ុណ្្នឹងបានដូចខ្ញុំចង់បានដើម្បី vocal របស់យើងតែចង់បានព្រោះអញ្ចឹងយើងសេរីវាឲ្យ clear ទៅមកមក 1 2 A check 1 1 2នេះខ្ញុំចង់និយាយថាឥឡូវឆាកយើងមកប៉ុណ្្នឹងយើងនិយាយប៉ុណ្្នឹងលឺល្មមហើយអញ្ចឹងអានេះវាបើឡើងគ្នាមិនបាច់ចាំទៅដល់0ណានេះយើងប្រើ master ប៉ុណ្្នឹងបានដូចគ្នាចឹងវាលឺ cover ប៉ុណ្្នឹងគ្រប់ហើយយល់ទេអញ្ចឹងនេះជាការប្រើប្រាស់ mixer master និង fader វាត្រូវសមមូលគ្នាក្នុងចំណុចណាមួយវាមិនអាច boost មកទាំងអស់ឬក៏រុញតម្លើងមកទាំងអស់បានទេណាហើយអានេះចំណុចមួយទៀតគឺយើងបញ្ជូនមកសាប់ទៅ monitor 1 2 3 4អានេះបញ្ជូនទៅ LR បញ្ជូនទៅ main បើយើងអត់ចុចនេះទៅទេវាអត់ទៅ main ទេឃើញមើល check 1 1 ដាច់ main បាត់ចូលតែ effect ទៅទេតែបញ្ជូនទៅ main នេះ main បើចេញពី main ចុចនេះបានបញ្ជូនណាក្នុង channel មួយនេះអញ្ចឹងយើងចេញមក channel នេះយើងយល់ទាំងអស់ដូចគ្នាសម្រាប់ mixer មានអីឆ្ងល់ទៀតទេអានេះយើងមើលដាក់ឲ្យអីគេកាត់បូកដក10 dB pause និង pre pause នេះប្រើសម្រាប់ជាមួយនឹង solo ដែលបើបញ្ជូនទៅបើហ្នឹងហើយអាហ្នឹងវាជូនយើងទៅប្រើនៅរុនមួយណាទៀតដែលប្រើសាប់អាវ copy send up សាប់នេះបើធៀបជាមួយនឹង digital វាជា bus មួយសម្រាប់យកស្អីទៅដាក់បញ្ជូនទៅឲ្យវាយើងទៅបើកបញ្ជូនទៅឲ្យវានឹងទៅចេញតែយើងអត់មានស្អីដោតចូលបន្ថែម device ផ្សេងៗមកតាម insert នេះឲ្យបាននេះបើ device ផ្សេងៗមួយទៀតមាន compressor limiter យើងតោតទៅខាងណាហ្នឹងហើយឬក៏ effect ចូលតាម insert មកបានយើងប្រើសាប់ pause វាមកបានរុញបញ្ជូននេះសាប់ចេញតាមច្រកហ្នឹងហើយអានេះបញ្ជូនទៅ monitor ផងហើយយើងអានេះយើងបញ្ជូនមកអានេះបើសនេះសាប់ out បញ្ជូនទៅ device មួយទៀត
anh đi vay mới tiếp đó vừa vừa chung đi á vừa chung đi á chân function mũi thì dân từ prá dân mơ phần về dân đào không run output sẽ làm monitor rồi up output subgroup anh dân prá function này bây giờ ọt đấy dân mua tài nick rồi tranh bản tập bản kể face này gì bản chúng ta monitor cho là team mũi kháng mua là monitor team mũi mà dân đào team mũi đào team pi dân mua team pi mà người bị chun tại ao chân cho nên mũi trong bị chun ta cái này chẳng biết anh tao mũi master thì bắt con này là lơ chạ năng lử nó cứ cả thằng lơ chạ năng tầm đòn đây nhầm vậy thằng mũi master sẽ đạp audience sẽ đạp tệ chôn sẽ đạp nhiều giờ sẽ đáp dương nè trong cha cho mỗi monitor mà con lơ chạ háo nè sẽ đạp volume chủ cao với con đừng mèn máu tiết á về hia bờ riệp máu hia mà khó vậy chả chẳng ai con đừng mèn chẳng đây con để con là ơn kháng cứ trả máu dương mơ pillar monitor anh khang lại dương khang cắt lơ đó sủng khăn lơ chạ nhưng chương xua đài hào ấy dương anh ấy phải chun tập anh ấy ok còn mà thế dương tài liệu mà lớn này anh ấy chạ nó lên lư tập anh đang mỏ cứ control lơ chạ đang tầm đồng chắc monitor ấy về trọi tránh ấy câu ấy cứ ấy phải ấy cứ nơi tranh thầm đà và nó bị tận tao cho mùi nâng này chẳng ấy bạn ca này nhóm ở Prime nhóm ở được lần master muối sầm rạp ti để nhiều dân sẽ đặt ta bà pan nó khâu vào đây cọp group hơi nữa rồi đấy bà pan nó bao về lim bà pan ấy bởi bên nước cháo crowd thì tiết lơ thì tiết mới bà pan nó nói sẽ đặt ăn hơi nữa nhưng mà nào bà group tận đọc sẽ đạp audience và pan đăng hay không venue và pan đăng audience và pan đăng còn chia thật đó hai sẽ đạp cầm lăng mixer để bị chun từ đó lưu vào pan đăng group hai dương chặt đam lần lơ mô được tận tận chừng ấy còn mà tiết bàn dương nhiều mình toàn nói nhưng mà thôi thì máu anh ấy gần đâu pan extra cả na dương lần hai về nhiều mà lên mà pin nhưng bảo mà pan đăng vì ở mình pan há đây thật công microphone này lơ chạ nhiều nhảy chặt đam rồi như này mà thôi anh ấy với sâu thì mạnh từ với anh ấy dân ban thăng hao vậy sao đâu đừng mà bạn ní chia tích đích sẽ bắt control mixer ta bạn đừng bán đấy